វត្តអង្គលំតងស្រុកក្រងពីសីសាលព្រឹកវត្តថ្មីដីស្ងំក្រពើអូតំគិរីផែនទីប្រៃឈើកាក់ដឹកខ្ចោលប្រហាក្លិនកាអោបតមវន្តតំបន់ស្វាយទៀតក្មួយស្រីសុភាពសប្រាប់ពូថាមួយចង់ទៅរៀនតែគ្មានសាលាក្មួយផ្ញើវាស្នាលើពូមីងហើយអោអង្គលំតងបងកងនិស័យពូសូមចងដៃពីខ្នងតបឆ្លើយស្វាយទៀតមួយខ្នងចងដៃក្មួយហើយបតុមមកវត្តអើយជូនហើយពីខ្នងខាតកំពងស្ពើពន្លឺអប់រំមរបងកូនខ្ញុំសូមជួយថែផងទាំងផ្លូវក្រៅគ្រប់វត្តអង្គលំតងកាត់ទៅភ្នំស្រង់តែនតងបបបតាពូសូមចងដៃពីខ្នងតបឆ្លើយស្វាយទៀតមួយខ្នងចងដៃក្មួយហើយបតុមមកវត្តអើយជូនហើយពីខ្នងខាតកំពងស្ពើពន្លឺអប់រំមរបងកូនខ្ញុំសូមជួយថែផងទាំងផ្លូវក្រៅស្រុកវត្តអង្គលំតងកាត់ទៅភ្នំស្រង់ដែនដងបបតា